ដំណើរឆ្ពោះទៅខេត្តជលបុរីទៅមើលប្រាសាទសច្ចធម៌សច្ចធម៌នេះមួយដល់សាមណេរពីរយកឲ្យក្រោយនេះគឺម៉ូតូវេនៅតែត្រង់ស្ដូកចេញអំពីក្រុងភេបពោះទៅកាន់លុកបុរីអាជលបុរីអាឡៃខ្វាយណាមីខ្វាយអីណាបានសិនបាយជើងមានចូលអែដងផងណាលោកអង្គញ៉ាំរឿងត្រូវចូលអាចនិយាយអង្គញ៉ានេះមិនដែលយើងបានទៅលេងរបុរីអរជនជលបុរីជលបុរីអឺអូខេណាសុវាយចិត្តណាមិនអត់នំតាទៀតណាឈប់នំទៅណាយ៉ាងវាអូឯធំជាងមនុស្សជាងនេះថាហត្ថយាគឺជាដំណើរគ្រះដំបូងក្នុងជីវិតរបស់ព្រះមហាអរិយមានចម្ងាយផ្លូវប្រមាណជា100គីឡូម៉ែត្រពីក្រុងភ្នំដំណើរដល់ដោយតាក់ស៊ីចេញពីខេត្តសមុទ្រប្រការស្ពតទៅកាន់ខេត្តជលបុរីរកហត្ថយាដើម្បីទៅមើលប្រាសាទសច្ចធម៌ជាប្រាសាទលើពីឈើសត្វជាប្រាសាទឈើដែលមានឋានៈជាងគេនៅក្នុងពិភពលោកប្រាសាទសច្ចធម៌ជាប្រាសាទធំជាងគេធ្វើអំពីឈើក្នុងលោកជាប្រាសាទដែលធ្វើដោយឈើសត្វសាទដែលមានឋានៈធំនៅក្នុងប្រទេសថៃហើយនឹងជាប្រាសាទដែលធំជាងគេនៅក្នុងលោកតាំងនៅត្រង់ចំណុចរាជវេគុំស្រែអំបិលស្រុកបាងលមុងខេត្តជលបុរីជាប្រាសាទមួយដែលមានអ្នកទេសចរចូលចិត្តទៅកំសាន្តជាទីបំផុតនេះគឺប្រាសាទសច្ចធម៌ប្រាសាទនេះគឺនៅក្នុងខេត្តជលបុរីដែលជាតំបន់ល្បីល្បាញជាងគេលោកតាពិភពលោកហើយជាតំបន់ដែលមានដីស្រែច្រើននៅកន្លែងនេះជាពិសេសគឺពួកបារាំងនឹងចិត្តមកកន្លែងនេះមកយើងទីពីខាងឯកសោអូនឯងឯងហើយឬក៏សន្តិយានេះមានការរីកចម្រើនប្រមាណជាទីខាងក្រៅយ៉ាងណាយើងជាក្រុមមួយដែលទីវិល័យសម្រាប់ប្រាសាទនៅក្រៅរបស់ខ្ញុំរករណាអាណាភិបនេះគឺប្រាសាទសច្ចធម៌ប្រាសាទនេះគឺអំពីឈើសតដែលមានបណ្ដោយស្ទឹងប្រមាណជា100ម៉ែត្រហើយនិងកម្ពស់100ម៉ែត្រប្រាសាទនេះកសាងដោយលោកលេខវិរិយផាន់ហើយលោកវិរិយផាន់នេះបានកសាងប្រាសាទជាច្រើនដូចជានៅដំរីអេរាវ៉ាន់នៅក្រុងភេនៅក្រុងភេក៏កសាងដោយគាត់ហើយនៅមានមួយទៀតនៅសមុទ្រប្រកាន់គឺមឿងបុរាណហើយទីនេះក៏ជាទីកសាងរបស់គាត់ផងដែរកសាងនៅឆ្នាំ1983ឬពុទ្ធសករាជប្រមាណ250024អញ្ចឹងមានរយៈកាលប្រមាណជាត្រឹមតែដងប្រាសាទនេះហើយយើងនឹងទៅទស្សនានៅផ្នែកខាងក្នុងទាំងអស់គ្នាប្រាសាទនេះគឺតាមបែបលោកលេខវិរិយផាន់នេះគឺលោកគាត់កសាងនេះគឺគាត់ដោយសារគាត់នេះអ្នកចូលចិត្តនិយមចូលចិត្តបែបក្បាច់ចម្លាក់ថៃថៃឯក្បាច់ចម្លាក់ថៃហ្នឹងជាច្រើនគឺដូចក្បាច់ចម្លាក់ខ្មែរអញ្ចឹងឯងដូចក្បាច់ចម្លាក់មួយនេះឯងមើលថារឿងក្បាច់ចម្លាក់ថៃខ្មែរហ្នឹងថាវាមានពិសេសដែរមកជាមួយនេះគឺជាក្បាច់គេហៅថាកទុយហងអញ្ចឹងអាខ្មែរក៏អញ្ចឹងថៃក៏អញ្ចឹងក៏ប្រជាក្បាច់កទុយហងអញ្ចឹងហើយលោកលេខវិរិយផាន់គឺគាត់ចូលចិត្តក្បាច់រចនាអញ្ចឹងគឺប្រាសាទគ្រប់ទីកន្លែងហើយសម្បត្តិដែលចូលមកទស្សនានៅកន្លែងនេះគឺ250បាតសម្រាប់ប្រសងហើយនៅកន្លែងឧបាសកឧបាសិកានេះគឺ500បាតហើយប្រាសាទសច្ចធម៌នេះគឺនៅជាប់មាត់ទន្លេអានេះជាប់មាត់សមុទ្រណា
យើងអាចទៅដើរទៅលេងកសាន្តសមុទ្រសមុទ្របានទោះបីជាអាកាសធាតុដៅយ៉ាងណាក៏ដោយតែមានខ្យល់បក់យ៉ាងរំភើបរំភើបសមុទ្រមើលទៅឃើញតែសមុទ្រនៅជាប់ទ្រីមេឃនៅម្ខាងអស់ចាស់ទៅមើលខាងក្រង់ទាំងអស់នេះដូចក៏ទៅប្រសាទសច្ចធរតាំងនៅមាត់សមុទ្រតែម្ដងជាប្រាសាទធ្វើពីឈើសុទ្ធហើយបរិវេណជុំវិញមានអាកាសធាតុបរិសុទ្ធមានខ្យល់ជំនួបបក់មករំភើយគួរឲ្យចង់ទស្សនាទាំងខាងក្នុងទាំងខាងក្រៅប្រាសាទមានក្បូរក្បាច់រចនាផ្សេងផ្សេងទាំងបែបក្នុងសាសនាព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាព្រមទាំងបង្កប់នៅប្រាជ្ញាឬគតិបណ្ឌិតផ្សេងផ្សេងតាក់ទងទៅនឹងរឿងកើតចាស់ឈឺស្លាប់ហើយនឹងមានទេវតាជាច្រើនដូចជាទេវតាប្រចាំថ្ងៃទាំង7ជាដើមរូបចម្លាក់ខ្លះផងដែរឆ្លាក់អំពីរឿងរាមកេរ្តិ៍និងរូបចម្លាក់សង្គមថៃផ្សេងផ្សេងតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្នប្រាសាទនេះគឺកសាងដោយលោកលេខវិរិយផានដែលលោកជាអ្នកចូលចិត្តក្បាច់ចម្លាក់វប្បធម៌អរិយធម៌បែបអាស៊ីអាគ្នេយ៍